Labokadao, a Khmer ancient martial art, was inscribed on unique representative list of the intangible cultural heritage of humanity during a meeting in Rabat, Morocco on Tuesday. បាទគ្រូសុខសប្បាយជាធម្មតាទេណាអញ្ចឹងគឺដល់ម៉ោងទៀតហើយបាទគឺដល់ម៉ោងសិក្សាភាសាអង់គ្លេសរបស់យើងតើភាសាអង់គ្លេសរបស់យើងនេះសិក្សាទៅលើអ្វីខ្លះបាទអញ្ចឹងភាសាអង់គ្លេសរបស់យើងនេះគឺសិក្សាទៅលើពាក្យមួយណាដែលយើងតែងតែបកជាភាសាខ្មែរថាសិល្បៈក្បាច់គុណណាសិល្បៈក្បាច់គុណឬក៏ចម្បាំងឬក៏សិល្បៈណាតើសិល្បៈក្បាច់គុណឬក៏ក្បាច់គុណដែលយើងចូលចិត្តមើលរឿងពាក្យក្បាច់គុណក្បាច់គុណភាសាអង់គ្លេសថាម៉េចណាបាទអញ្ចឹងនេះក្បាច់គុណណាគឺ word study នេះគឺជាពាក្យសិក្សាពាក្យហើយអញ្ចឹងពាក្យថាក្បាច់គុណគឺគេប្រើពាក្យ martial art បាទអញ្ចឹង martial art អញ្ចឹងគឺ stress នៅលើព្យាង្គទី2ណា martial art គឺខ្លះអាន link sound គឺភ្ជាប់ណា like LA ជា martial art ជា noun ណាអញ្ចឹងក្បាច់គុណណាអញ្ចឹងជាមួយការប្រើប្រាស់របស់ពាក្យនេះនៅក្នុងឧទាហរណ៍តើគេប្រើប្រាស់យ៉ាងណាណាបាទសូមយើងមើលអស់គ្នាគឺឧទាហរណ៍នេះគឺថា when I was young I liked watching Khmer martial art films គឺអញ្ចឹងមានថាម៉េចមានន័យថានៅពេលដែលខ្ញុំនៅក្មេងខ្ញុំចូលចិត្តមើលណាមើលនេះមុនណាមើលខ្សែភាពយន្តក្បាច់គុណខ្មែរណាអញ្ចឹងនេះគឺមានក្បាច់គុណក្បាច់ martial art ណាបាទហើយមួយចំណុចទៀតដែលភ្ជាប់ទៅលើការសិក្សាពាក្យដែរលោកគ្រូមានគេថា grammar ណា grammar ដែលយើងគ្រូនឹងរៀនតើ grammar ហ្នឹងសិក្សាទៅលើផ្នែកអីគេណាចឹងសូមយើងត្រឡប់ទៅ slide មួយទៀតបាទ slide នេះបាទនេះ grammar sport បាទអញ្ចឹង grammar sport ថ្ងៃនេះគឺយើងផ្ដោតទៅលើ past simple passive ណា past simple passive អញ្ចឹងលោកគ្រូសូមនិយាយតិចទៅលើ past simple passive កាលណាយើងនិយាយពី passive គឺប្រធានរបស់វាជាអ្នករងអំពើណាអំពើអញ្ចឹងយើងមើលតើទម្រង់ past simple passive មានលក្ខណៈបែបណាណានេះមុនដំបូងបងប្អូនទៅដាក់ subject គេបាទ s subject ទៅមកយើងប្រើជាមួយនឹង was ឬក៏ were បាទទៅមកយើងបូកជាមួយនឹង past participle បាទដែលអ្នកខ្លះគេហៅថា verb ខ្ទង់ទី3ណាអញ្ចឹងតើតើមានគ្រប់ចំណុចហ្នឹងគឺគេអាចចាត់ទុកថាជា past simple passive បានណាអញ្ចឹងយើងយើងប្រើប្រាស់វាយ៉ាងណានៅក្នុងប្រយោគបាទអញ្ចឹងយើងមើលបងប្អូនគ្នាបាទជាឧទាហរណ៍ example this bridge was built in 1984 អូខេ subject របស់យើងគឺ this bridge អូខេយើងប្រើជាមួយ was ដោយសារតែ subject របស់យើងគឺ singular ណាស្ពានតែមួយទេបាទហើយ build នេះគឺជាគេសព្ទងទី3របស់គេសព្ទ build អញ្ចឹងវាស្ពានត្រូវបានគេសាងសង់នៅក្នុងឆ្នាំ1984ហើយ passive វាមានលក្ខណៈបែបនេះណាអានេះគឺ build នេះគឺជាគេហៅថា irregular verb ឧទាហរណ៍នេះ A few people were injured slightly in an accident អញ្ចឹងនេះ A few people គឺជា subject ភាសាមនុស្សច្រើនគ្នាណាទី3វត្តទី3នេះអញ្ចឹងកាលណា subject យើងជា plural យើងប្រើជាមួយ were ហើយ injured នេះគឺជា past participle ណារបស់គេ sub injured វាគឺជា regular verb គឺគេថាថែម ed នៅក្នុងគេសព្ទងទី3នេះ
បាទអញ្ចឹងមានថាមនុស្សពី3នាក់ហ្នឹងគឺត្រូវបានធ្វើឲ្យមានរងរបួសធ្វើឲ្យរងរបួសតិចស្រាលទេ slightly តិចតួចដូចស្រាលនៅក្នុងគ្រោះថ្នាក់ចរាចរណ៍មួយណាបាទនេះគឺជាឧទាហរណ៍ទាក់ទងទៅនឹង passive ឬ passive អញ្ចឹងយើងខ្ញុំទទួលដំណំយើងអស់គ្នាទៅមើលឧទាហរណ៍លើ passive និង passive ហើយនឹងនេះពីមក short art នេះនៅក្នុងអត្ថបទកសែតមួយបាទនេះដែលគ្រូបានដកស្រង់ចេញពីបទកសែតខ្មែរថៃបាទឥឡូវយើងមើលទាំងអស់គ្នាតើគេប្រើប្រាស់ពាក្យហ្នឹងនៅក្នុងអត្ថបទកសែតនេះយ៉ាងណាហើយគេប្រើប្រាស់ grammar មានលក្ខណៈបែបណាដែរណាអញ្ចឹងមើលចំណងជើងនៅខាងលើនេះហេអង្គអានរួចទេអានថាម៉េចនេះបាទអញ្ចឹងយើងចាប់អានមួយពឹងអស់គ្នាបាទនេះអានលបកកតា Lockdown gets UNESCO listing ហើយលបកកតាគឺប្រគុណ Lockdown អញ្ចឹងប្រគុណ Lockdown របស់យើងគឺទទួលបានណា gets ទទួលបាន UNESCO ឈ្មោះអង្គការណាហើយ listing គឺការចុះបញ្ជីអញ្ចឹងប្រគុណ Lockdown របស់យើងហ្នឹងគឺទទួលបានការចុះបញ្ជីរបស់អង្គការ UNESCO បាទចេះជំរាបជូនរបស់អ្នកគ្នាហើយយើងមើលទៅលើពាក្យដែលយើងបានរួចហើយនៅក្នុងអត្ថបទហ្នឹងហើយនឹង grammar spot ផងដែរណាគុណវកតាខ្មែរ ancient martial art was inscribed on UNESCO representative list of intangible cultural heritage of humanity during a meeting in Rabat, Morocco on Tuesday. ម្ដងទៀតគុណលបកតា Khmer ancient martial art was inscribed on UNESCO representative list of the intangible cultural heritage of humanity during a meeting in Rabat, Morocco on Tuesday ចឹងមានន័យថាម៉េចណាមានគុណលបកតាហ្នឹងគេដាក់ខ្មែរមួយអញ្ចឹងមានគេចង់វិពន្ធថាគុណលបកតាហ្នឹងមានលក្ខណៈបែបណាដែលគេប្រាប់ឲ្យគេថាគឺជាសិល្បៈចម្បាំងទៅគាត់នេះមកគឺជាសិល្បៈឬក៏ជាក្បាច់គុណជាក្បាច់គុណបុរាណខ្មែរណា ancient នេះគឺបុរាណអញ្ចឹងជាបោចឹងដាក់សាឡវិញមកគឺគុណបុកតាណាសិល្បៈក្បាច់គុណបុរាណខ្មែរគេ was inscribed គឺចុះបញ្ជីណាអញ្ចឹងនេះ passive នេះក៏ណាមាន verse អានេះគឺជា verb participle អញ្ចឹងហើយ subject របស់យើងគឺនេះគុណបុកតានេះអញ្ចឹងមានន័យថាគឺត្រូវបានចុះបញ្ជីអញ្ចឹងគុណបុកតានោះអត់ធ្វើអំពើទេគឺរកអំពើវិញណាគឺមានគេជាអ្នកធ្វើអំពើមកលើក្បាច់គុណគឺត្រូវបានគេចុះបញ្ជីមិនមែនគាត់ចុះបញ្ជីខ្លួនឯងទេអញ្ចឹងត្រូវបានគេចុះបញ្ជីបាទបញ្ជីទៅលើគេបាទនេះយកមកនេះមកបញ្ជីតំណាងណាបញ្ជីអ្នកតំណាងរបស់អង្គការ UNESCO បាទ list បញ្ជី representative អ្នកតំណាងណាបញ្ជីអ្នកតំណាងរបស់អង្គការ UNESCO ណាស្ដីអំពីអស់ណាស្ដីអំពីនេះគេតំណាង heritage គេតំណាង cultural វប្បធម៌ intangible នេះអរូបីអញ្ចឹងយើងបកពី heritage នេះមុនណាមានន័យថាគឺគេតំណាងវប្បធម៌អរូបីបាទអបន័យមនុស្សជាតិបាទ humanity មនុស្សជាតិបាទក្នុងកំឡុងពេលកិច្ចប្រជុំមួយបាទ during a meeting ជាមួយនៅក្នុងទីក្រុង Rabat នៃប្រទេស Morocco កាលពីថ្ងៃអង្គារបាទ